លោកសុកអេសានប្រមានមន្ត្រីអតីតបកប្រឆាំងកុំឲ្យតាក់ទងនឹងចលនាសង្គ្រោះជាតិបានបញ្ចប់មានបញ្ហាកម្ពុជាឥណ្ឌាឯកភាពគ្នាលើចានវិស័យនិងចង់ពង្រឹងភាពជាដៃគូយុទ្ធសាស្ត្រអាស៊ានឥណ្ឌាកម្ពុជាស្នើឲ្យឥណ្ឌាមកសង្កេតការណ៍គណៈដែលអាមេរិកនិងអឺរ៉ុបព្រមមានមន្តិទូស្គាល់ការបាត់ឆ្នោតនៅកម្ពុជាភារវកម្មនៅទីក្រុងកាប៊ុលទួលលេខអ្នកស្លាប់ការចិត្តមួយរយនាក់អាញាធរចាប់ខ្លួនជនសង្ស័យ4នាក់មន្ត្រីអង្គការសហប្រជាជាតិនិងទៅចូលរួមនៅ សមាជិកដើម្បីសេរីនៅក្នុងប្រទេសរុស្ស៊ី បាទគ្មានអ្វីប្រែប្រួលនោះទេនៅថ្ងៃទី មានបញ្ហាដល់ខ្លួនយើងស្ដាប់សេចក្តីរាយការណ៍របស់វណ្ណសុគន្ធា ជាការឆ្លើយតបមួយទៅនឹងគម្រោងប្រកាសបង្កើតចលនាសង្គ្រោះជាតិជាផ្លូវការនៅថ្ងៃទីនេះលោកសុកអេសានអ្នកនាំពាក្យគណៈបកកណ្ដាលអំណាចដែលបានហៅចលនានេះពេញពេញមកថាអង្គការអូទៀមនោះបានរំលឹកដល់មន្ត្រីអតីតបកប្រឆាំងទាំង 118 នាក់ឲ្យជិះឆ្ងាយពីចលនាសង្គ្រោះជាតិមន្ត្រីទាំង 118 នាក់នេះគឺត្រូវបានតុលាការកំពូលកម្ពុជាបង្កកសិទ្ធិធ្វើនយោបាយរយៈពេល 5 ឆ្នាំអ្នកនាំពាក្យរដ្ឋីបានលើកឡើងថាការគោរពនិងអនុវត្តសាលដីកាស្ថាពររបស់តុលាការកំពូលមិនមែនត្រឹមតែសម័យខ្លួនទេតែសមត្ថកិច្ចក៏ត្រូវគោរពនិងអនុវត្តដែរសម្រាប់លោកសុកអេសានបើពួកគេ គោរពនិងអនុវត្តឲ្យបានត្រឹមត្រូវទៅតាមច្បាប់កំណត់គឺមិនមានបញ្ហាអ្វីទេហើយលោកក៏បានចង្អុលបង្ហាញដែរថាកុំឲ្យតែទៅតាក់ទងជាមួយនឹងចលនាសង្គ្រោះជាតិនោះនឹងគ្មានបញ្ហាដល់ខ្លួនឡើយ តាមគម្រោងចលនាសង្គ្រោះជាតិនឹងត្រូវប្រកាសបង្កើតជាផ្លូវការនៅក្រៅប្រទេសនៅថ្ងៃទី 28 មករាប៉ុន្តែមុនឈានដល់ថ្ងៃប្រកាសនេះមន្ត្រីក្រក្រនៅក្នុងជួររាជរដ្ឋាភិបាលកម្ពុជាជាពិសេសមន្ត្រីកម្ពុជាជាច្រើនអ្នកសិតតែគម្រាមកំទេចចលនានេះឲ្យខ្ទេចខ្ទីចោលតែម្ដងព្រោះពួកគេចាត់ទុកចលនានេះថាជាអង្គការចាត់តាំងឧទានខុសច្បាប់ ទួជាចានិកដេស្ថាបនិកចលនាសង្គ្រោះជាតិអង្ការចាត់តាំងឧទានខុសច្បាប់ ការពីចុងសប្តាហ៍មុនលោកកម្មសខាបារម្ភពីស្វត្ថិភាពរបស់ខ្លួនហើយថានេះមិនមែនជាបញ្ហារាំងខ្ទប់ដល់ដំណើរការចលនាសង្គ្រោះជាតិឡើយសម្រាប់លោកសំរងស៊ីចលនាសង្គ្រោះជាតិនិងអតីតគណបកសង្គ្រោះជាតិគឺដូចគ្នាព្រោះចលនានេះមានទម្ដៅធ្វើសកម្មភាពជួយស្វែងរកផ្លូវរស់ឡើងវិញសម្រាប់អតីតបកប្រឆាំង នឹងទាមទារឲ្យមានការដោះលែងលោកកម្មសខាមកវិញសម្រាប់គណបកប្រជាជនកម្ពុជាដែលកំពុងតែដឹកនាំរដ្ឋាភិបាលកម្ពុជាបច្ចុប្បន្នវិញលោកសុកអេសានបានអះអាងថាអតីតគណបកសង្គ្រោះជាតិនិងចលនាសង្គ្រោះជាតិដែលទើបតែបង្កើតឡើងថ្មីនេះគឺខុសច្បាប់ដូចគ្នាខុសច្បាប់ដូចគ្នាដោយសារតែទីមួយបកសង្គ្រោះជាតិត្រូវតុលាការកំពូលសម្រេចរំលាយចោលទៅហើយទីពីរលោកសំរងស៊ីជាតនដិតដូច្នេះចលនាសង្គ្រោះជាតិបង្កើតដោយលោកសំរងស៊ីក៏ជាអង្គការចាត់តាំងខុសច្បាប់ដូចគ្នា លោកសំរងស៊ីអតីតប្រធានគណៈបកសង្គ្រោះជាតិត្រៀមចេញផ្សាយសៀវភៅមួយក្បាលដែលមានចំណងជើងថាកម្ពុជានឹងធ្វើឲ្យពិភពលោកភ្ញាក់ផ្អើលម្ដងទៀតសៀវភៅដែលមានកម្រាស់100 ទំព័រនិងចេញផ្សាយនៅថ្ងៃទី 28 ខែមករា ឆ្នាំ 2007 ប៉ុន្តែជាចលនាដែលមន្ត្រីរដ្ឋាភិបាលកម្ពុជាបានចាត់ទុកថាជាចលនាខុសច្បាប់ហើយត្រៀមបង្ក្រាបបើកើតមាននៅកម្ពុជា។ ពីបិទបញ្ចប់ដំណើរទស្សនកិច្ច ដំណើរទស្សនកិច្ចពីថ្ងៃទី សន្ធិសញ្ញាស្តីពីការជួយគ្នាទៅវិញទៅមកផ្នែកច្បាប់លើបញ្ហាប្រមត្តនកម្មវិធីផ្លាស់ប្តូរវប្បធម៌និងកិច្ចព្រមព្រៀងឥណ្ឌាទានសម្បទានដែលមានទឹកប្រាក់ប្រមាណ 37 លានដុល្លារអាមេរិក សម្រាប់ គម្រោងអភិវឌ្ឍធនធានទឹកស្ទឹងស្វាហាប់ លើពីនេះភាគីទាំងពីរបានឯកភាពគ្នាថានឹងពង្រឹងការវិនិយោគទ្វេភាគីបន្ថែមទៀត ក្នុងវិស័យតបជាប់កម្ពុជាឥណ្ឌាបានឯកភាពរិះរោលលទ្ធភាពដើម្បីពង្រីកបន្តផ្លូវ ចំពោះវិស័យការពីជាតិនិងសន្តិសុខថ្នាក់ដឹកនាំប្រទេសទាំងពីរបានឯកភាពលើកកម្ពស់បន្ថែមការផ្លាស់ប្តូរមន្ត្រីជាន់ខ្ពស់ផ្នែកការពីជាតិក្នុងគម្រោងកសាងសមត្ថភាពកម្ពុជាឥណ្ឌាក៏បានថ្កោលទោសរួមគ្នាលើទម្រង់នៃអំពើភេរវកម្មគ្រប់រូបភាព តកតងទៅនឹងវិស័យវប្បធម៌និងការអប់រំវិញ តកតងទៅនឹងកិច្ចសហប្រតិបត្តិការពហុភាគីវិញកម្ពុជាឥណ្ឌាក៏បានបង្ហាញពីសារៈសំខាន់នៃការកែតម្រង់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិឲ្យបានកាន់តែឆាប់រះហើយកម្ពុជាក៏បានបញ្ជាក់ការគាំទ្រដល់ឥណ្ឌាដើម្បីក្លាយជាបេក្ខភាពសមាជិកអចិន្ត្រៃយ៍នៃក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិខណៈឥណ្ឌាថានឹងគាំទ្រកម្ពុជាឲ្យ ឥណ្ឌា ថែម ទាំង បាន បបួល កម្ពុជា ឲ្យ ចូល រួម ក្នុង សន្និសីទ ស្ថាបនិក នៃ សម្ព័ន្ធភាព ថាមពល ព្រះ អាទិត្យ អន្តរជាតិ នៅ ថ្ងៃ ទី 11 ខែ មិនិនា ខាង មុខ នា ទី ក្រុង ញូ ដេលី រួម ទាំង ក្រុង ផ្ដល់ អនុទាន សម្បទាន 20 លាន ដុល្លារ ដល់ កម្ពុជា ក្នុង ការ សាង សង់ ខ្សែ បញ្ជូន អគ្គិសនី នៅ ប្រទេស កម្ពុជា នា ពេល ខាង មុខ ផង ដែរ មុនពេលបលត្រឡប់មកកាន់ប្រទេសកម្ពុជាវិញនេះដែរប្រមុខរដ្ឋាភិបាលកម្ពុជាបានស្នើឲ្យប្រទេសឥណ្ឌាបញ្ចូលអ្នកសង្កេតការរបស់ខ្លួនមកចូលរួមតាមដានដំណើរការបោះឆ្នោតនៅកម្ពុជា ដែលជាដៃគូប្រកួតប្រជែងដ៏ធំរបស់គណៈបកប្រជាជនកម្ពុជា សំណើសុំបញ្ជូនឥណ្ឌាមកសង្កេតការ ការដែលប្រមុខរដ្ឋាភិបាលកម្ពុជាលោកហ៊ុនសែនស្នើឥណ្ឌាឲ្យបញ្ជូនអ្នកសង្កេតការមកតាមដានការបោះឆ្នោតថ្នាក់ជាតិនៅកម្ពុជា គឺ ដោយ សារ តែ ឥណ្ឌា ជា ប្រទេស ប្រជាធិបតេយ្យ ដ៏ ធំ មួយ ហើយ ថា ឥណ្ឌា អាច វេ តម្លៃ អំពី ការ បោះ ឆ្នោត នៅ កម្ពុជា អំពី ភាព សេរី ត្រឹម ត្រូវ និង យុត្តិធម៌ នៅ ក្នុង ពេល បោះ ឆ្នោត ខាង មុខ នេះ បើ តាម Facebook របស់ លោក ហ៊ុន សែន គឺ លោក ស្រី រដ្ឋ មន្ត្រី ការ បរទេស ឥណ្ឌា ក៏ បាន សម្ដែង នៅ ក្តី រីករាយ ចំពោះ ទំនាក់ទំនង ល្អ រវាង ប្រទេស ទាំង ពីរ ដែល មាន ជា យូរ មក ហើយ និង ផ្ដល់ ឱកាស ឲ្យ ឥណ្ឌា បាន ចូល រួម ជួយ កម្ពុជា ទាំង សកម្មភាព មនុស្ស ធម៌ ការ រក សន្តិភាព ដល់ កម្ពុជា រួម ទាំង ការ បណ្ដុំដាល ធនធាន មនុស្ស និង ការ ថែរក្សា ជួសជុល ប្រាសាទ បុរាណ កម្ពុជា ផង ដែរ ប៉ុន្តែ ចំពោះ ការ ចូល រួម សង្កេត ការ បោះ ឆ្នោត នៅ កម្ពុជា នោះ គេ នៅ មិន ទាន់ ដឹង ថា ឥណ្ឌា សម្រេច ចូល រួម ឬ យ៉ាង ណា នៅ ឡើយ លោកសំគុនធីមីនាយកអង្គការឃ្លាំមើលការបោះឆ្នោតមួយហៅកាត់ ទោះជាយ៉ាងណាក៏ដោយលោកចូលថាឥណ្ឌាជាប្រទេសប្រជាធិបតេយ្យមួយដែលប្រសើរជាងរុស្ស៊ីនិងចិនដែលជាប្រទេសកុម្មុយនីសហើយបានប្រកាសគាំទ្រកម្ពុជាជាស្រេចទៅហើយនោះជាការកត់សម្គាល់សម្ដៅរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនទៅកាន់ឥណ្ឌានៅពេលនេះគឺធ្វើឡើងបន្ទាប់ពីសារ៉ាមរិចនិងសហភាពអឺរ៉ុបបានប្រមានមិនទទួលស្គាល់ការ នៅខែកក្កដាខាងមុខនេះឡើយ និងខេត្តកោះកុងជាដើមចំណែកនៅតំបន់ទំនាបកណ្ដាលរួមមានរាជធានីភ្នំពេញខេត្តព្រៃវែងស្វាយរៀងកណ្ដាលតាកែវកំពង់ស្ពឺរួមនឹងខេត្តកំពង់ឆ្នាំងផងនិងមានភ្លៀងកក់ខែធ្លាក់ពីតិចទៅមធ្យមចាប់ពីថ្ងៃទី 28 ដល់ថ្ងៃទី 30 ខែមករាឆ្នាំ 2018 នេះ អន្តរជាតិចាប់សត្វព្រៃជាង500ខ្សែនិងរណារយន្តជាង80គ្រឿងត្រូវបានក្រុមល្បាតសហគមន៍រឹបអូសបាន ខេត្តមណ្ឌលគិរីសូមបញ្ជាក់ជូនថាកាលពីឆ្នាំ 2017 ក្រុមល្បាតសហគមន៍បានចុះល្បាតចំនួន 52 លើកដោយបានឃាត់ខ្លួនមនុស្សចំនួន 7 នាក់ និងចេញលិខិតព្រមព្រៀងដល់អ្នកប្រព្រឹត្តខុសច្បាប់សកម្មភាពខុសច្បាប់ក្នុងដែនជម្រកសត្វព្រៃ 90 ផងដែរ ជាងសំងៀកមកជ្រជុំពីព័ត៌មានអន្តរជាតិវិញដោយផ្ដើមចេញពីអំពើភេរវកម្មនៅក្នុងទីក្រុងកាបូលប្រទេសអាហ្វហ្គានីស្ថានយោងតាមតួលេខអ្នកស្លាប់នៅក្នុងភេរវកម្មបំផ្ទុះរថយន្តសង្គ្រោះបន្ទាន់នៅក្នុងទីក្រុងកាបូលប្រទេសអាហ្វហ្គានីស្ថានកាលពីថ្ងៃសៅរ៍ម្សិលមិញនេះបានកើនឡើង 71% អ្នកហើយអ្នករងរបួសមានចំនួន 153 រយនាក់ក្នុង ក្របខ័ណ្ឌនៃការស៊ើបអង្កេតភេរវកម្មនៅទីក្រុងកាបូលកាលពីថ្ងៃសៅរ៍ម្សិលមិញនេះ ត្រូវបានក្រុមតាលីបង់ប្រកាសថាគឺជាស្នាដៃរបស់ខ្លួននិងជាភេរវកម្មទី 3 ដែលបានវាយប្រហារទៅលើប្រទេសអាហ្វហ្គានីស្ថានគិតត្រឹមរយៈពេល 1 សប្តាហ៍ប៉ុណ្ណោះ យើងស្ដាប់សេចក្តីរាយការណ៍របស់ព្រំសឿនសូលីណា អង្គការ Emergency របស់អ៊ីតាលីបានថ្កោលទោសអំពើភេរវកម្មបំផ្ទុះរថយន្តសង្គ្រោះបន្ទាន់នៅកាបូលថាជាអំពើឃាតកម្មយោងតាមក្រសួងមហាផ្ទៃអាហ្វហ្គានីស្ថានរថយន្តសង្គ្រោះបន្ទាន់បានចតនៅចំណតរបស់មន្ទីរពេទ្យចាមូរីយ៉ាតហើយចងឆ្លងចូលទៅតាមរបាំងដើម្បីសម្ដៅទៅក្រសួងមហាផ្ទៃនិងទីកន្លែងក្រុមប្រឹក្សាជាន់ខ្ពស់សន្តិភាពប៉ុន្តែប៉ូលីសបានក្រឡេកឃើញភេរវជនអត្តឃាតធ្វើឲ្យភេរវជនរូបនេះសម្រេចបំផ្ទុះគ្រាប់បែកពេលនោះតែម្ដងទៅ กรมประชาสันติภาพกระทาคลุ้นเจียบแตงซิกในเพรกรรมบอมตุรยนต์สังครุในไทยไซมีรัฐบาลอัฟกานิสถานเว้นซองไซบันไดกรมฮักกานีได้จัดดัดในกรมตาลิบันท่าจีกรมไดดอลกรมนี้มีตีตั้งในกรมแดนปากีสถาน អ្នកស្រាប់ក្នុងភេរកម្មនៅថ្ងៃ เพรกรรม the Children នៅ យើងត្រឡប់មកនិយាយអំពីទំនាក់ទំនងរវាងសហរដ្ឋអាមេរិកនិងប្រទេសទូគីវិញអាមេរិកបានសន្យាទៅការរត់ថាវិវត្តទូគីថានឹងឈប់ដល់សភាពវុតដល់ក្រុមគុឌីស្ថាននៅក្នុងប្រទេសស៊ូរីតទៅទៀតហើយនេះបើតាមការប្រកាសរបស់វិមានប្រទេសនេតវ៉ាដៃទូគីកាលពីថ្ងៃសៅរ៍ម្សិលមិញនេះការប្រកាសនេះបានធ្វើឡើងនៅក្នុងពេលដែលការវិប្រហាររបស់កងទ័ពទូគីទៅលើក្រុមទាហានគូឌីស្ថាននៅក្នុងប្រទេសស៊ូរីបានឈានចូលដល់ថ្ងៃទី 8 ក្រមប្រចាំស៊ីរីបានប្រកាសធ្វើពហិការមិនទៅចូលរួមនៅក្នុងសមាជរៀបចំឡើងដោយទីក្រុងមូស្គូដែលជាសម្ព័ន្ធមិត្តរបស់ប្រធានាធិបតីស៊ីរីលោកបាសាអល់អាសាតនោះទេយើងស្ដាប់សេចក្ដីរាយការណ៍របស់ជាបុប្ផា តាមការអញ្ជើញពីរដ្ឋាភិបាលរុស្ស៊ីអគ្គលេខាធិការរបស់អង្គការសហប្រជាជាតិបានសម្រេចចិត្តបញ្ជូនលោក តាមអ្នកនាំពាក្យលោកស្តេហ្វាន ឌូហ្សារិក លោកអគ្គលេខាធិការអង្គការសហប្រជាជាតិសម្រេចបញ្ជូនអ្នកតំណាងទៅចូលរួមនៅក្នុងសមាជនៅក្នុងក្តីសង្ឃឹមថាសមាជនៅប្រទេសរុស្ស៊ីនេះនឹងផ្ដល់លទ្ធផលជាវិជ្ជមាននិងចូលរួមជាវិភាគទានបន្ថែមសម្រាប់ជួយចម្រើនដល់ការចរចាសន្តិភាពដើម្បីសេរីដែលអង្គការសហប្រជាជាតិបានរៀបចំធ្វើរួចហើយនៅទីក្រុងវៀន ការពីថ្ងៃប្រហោះកន្លងទៅកិច្ចប្រឹងប្រែងរបស់អង្គការសហប្រជាជាតិដើម្បីស្វែងរកសន្តិភាពឲ្យស៊ីរីបានជួបបរាជ័យជាលើកទី 9 ផ្ទុយពីជំហររបស់អង្គការសហប្រជាជាតិក្រុមបព្វប្រឆាំងស៊ីរីវិញដែលជាភាគីចរចាមួយដ៏សំខាន់នៅក្នុងដំណើរស្វែងរកសន្តិភាពនៅស៊ីរីបានប្រកាសនៅព្រឹកព្រលឹមថ្ងៃសៅរ៍ថាខ្លួននិងពហិការមិនទៅចូលរួមនៅក្នុងសម្មាជដែលរៀបចំដោយរុស្ស៊ីនិងដែលគាំទ្រដោយរដ្ឋាភិបាលទូគីនិងអ៊ីរ៉ង់នោះទេ ដើម្បីចូលរួមនៅក្នុងសមាជរៀបចំឡើងដោយមូស្គូក្រុមប្រឆាំងសេរីបានដាក់លក្ខខណ្ឌទាមទារឲ្យរុស្ស៊ីត្រូវដាក់សម្ពាធទៅលើរដ្ឋាភិបាលសេរីដែលជាសម្ព័ន្ធមិត្តរបស់រុស្ស៊ីឲ្យបើកការចរចាសន្តិភាពតាមផ្លូវនយោបាយជាជាងប្រើកម្លាំងយោធាដែលរដ្ឋាភិបាលសេរីនៅកំពុងបន្តធ្វើនៅក្នុងប្រទេសសេរីរហូតដល់សប្តាហ៍ថ្ងៃនេះ នៅមុនការសម្រេចចិត្តចូលរួមរបស់អង្គការសហប្រជាជាតិសមាជិកក្រុមបព្វប្រឆាំងសេរីក្រុមប្រទេសលោកខាងលិចជាពិសេសគឺអាមេរិកហើយនិងអង្គការសហប្រជាជាតិដែលតាមពិតទៅគឺជាភាគីសំខាន់នៅក្នុងដំណើរការចរចាសន្តិភាពនៅប្រទេសសេរី យមមកចាប់ព័ត៌មានអន្តរជាតិដោយនិយាយអំពីបញ្ហាកាសធាតុនៅថ្ងៃសៅរ៍ម្សិលមិញនេះទីក្រុងប៉ារីសប្រទេសបារាំងកំពុងតែប្រឈមនឹងការប្រកាសអាសន្នពីទឹកជំនន់ខណៈដែលទឹកទន្លេសែនបានបន្តឡើងខ្ពស់តាមការព្យាករណ៍អាកាសធាតុស្ថានភាពទឹកឡើងខ្ពស់នេះនឹងបន្តរហូតដល់សប្តាហ៍ក្រោយរួមទាំងមានភ្លៀងធ្លាក់នៅទូទាំងប្រទេសបារាំងពលិកបាននិយាយថាមានមនុស្សប្រមាណជា 600,000 នាក់ដែលរស់នៅជាយទីក្រុងប៉ារីសត្រូវបង្ខំមកចិត្តជំនះចេញពីលំនៅឋានបណ្ដោះអាសន្ន ការពិធីសុខដោយសារតែទឹកបានចាប់ផ្ដើមមកជន់លិចអគាររស់នៅរបស់ពួកគេ Vichubarang RFI, Phnom Penh 92 MHz, Siem Reap 92 MHz, Bat Dambong, Krong Prasianu និង Kampong Cham 94.5 MHz. លោកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរយៈពេល Bye. But you want to pick people look no sabrani. តើនៅជុំវិញពិភពលោកក្នុងសប្តាហ៍នេះមានព្រឹត្តិការណ៍សំខាន់ៗអ្វីខ្លះដែលបានកើតឡើងនិងគួរឲ្យចាប់អារម្មណ៍តើនេះសូមអញ្ជើងលោកនាងស្ដាប់ការរៀបរាប់ឡើងវិញរបស់សពិសី យើងផ្ដើមបច្ចុប្បន្នភាពពិភពលោកប្រចាំសប្តាហ៍ដែលនិយាយអំពីភាពចម្រូងចម្រាសនៃប្រទេសមហាអំណាចចិននិងសហរដ្ឋអាមេរិកនៅសប្តាហ៍មុនប្រទេសចិនតាមរយៈក្រសួងការបរទេសបានប្រកាសឲ្យដឹងពីការបញ្ជូននាវាចម្បាំងមួយទៅបណ្ដេញនាវាចម្បាំងអាមេរិក USS Hopper ដែលបានបោះចូលក្បែរកោះមួយស្ថិតនៅក្នុងសមុទ្រចិនខាងត្បូង ទីក្រុងប៉េកាំងដែលបានចោទនាវាចម្បាំងអាមេរិកពីបទចូលបំពានអធិបតេយ្យរបស់ចិនបានបញ្ជាក់ថាវត្តមាននាវាចម្បាំង USS Hopper ស្ថិតមិនឆ្ងាយប៉ុន្មាននោះទេពីថ្មប៉ប្រះទឹកឈ្មោះថាហយយ៉ាន់ជាភាសាចិនក្នុងយប់ថ្ងៃទី 17 មករាដោយមិនបានជួយដំណឹងដល់រដ្ឋអំណាចចិន ថ្ងៃទី 20 មករាឆ្នាំ 2017 ដល់ថ្ងៃទី 20 មករាឆ្នាំ 2018 គឺជាខួបគម្រប់មួយឆ្នាំនៃការឡើងកាន់តំណែងប្រធានាធិបតីអាមេរិកទី 45 របស់លោក Donald Trump នៅក្នុងឱកាសស្បត់ចូលកាន់តំណែងកាលពីថ្ងៃទី 20 មករាឆ្នាំ 2017 លោក Trump បានថ្លែងប្តេជ្ញាចិត្តបង្កើនកម្លាំងឲ្យអាមេរិកឡើងវិញ ឬមួយក៏កិត្តប្រយោជន៍របស់អាមេរិកជាធំ តែអ្វីជាការកត់សម្គាល់រយៈពេលមួយឆ្នាំនៃការកណ្ដាលអំណាចរបស់លោកត្រាំក៏មានបង្កប់ទៅដោយព្រឹត្តិការណ៍ក្តៅៗជាច្រើនដែរទាំងនៅក្នុងនយោបាយផ្ទៃក្នុងនិងនយោបាយការបរទេសលោកអ្នកនាងកំពុងស្ដាប់បច្ចុប្បន្នភាពពិភពលោកប្រចាំសប្តាហ៍ លោកអេកដូកាន់ប្រធានាធិបតីទូគីបានប្រកាសកាលពីថ្ងៃសៅរ៍សប្តាហ៍មុននេះថាកងទ័ពទូគីបានចាប់ផ្ដើមបើកប្រតិបត្តិការយោធាវាប្រហារទៅលើក្រុមគួតស៊ីរីនៅតាមតំបន់អាហ្វ្រិនស្ថិតនៅភាគខាងជើងស៊ីរីក្បែរព្រំដែនជាមួយទូគីការសម្រេចវាប្រហារក្រុមគួតក្នុងទឹកដីស៊ីរីពីសំណាក់ទូគីនេះកំពុងធ្វើឲ្យ សមារភូមិនៅតំបន់អាហ្វ្រិនដែលបានចាប់ផ្ដើមនៅថ្ងៃសៅរ៍ទី គូរំលឹកថាតំបន់ភៀកខាងជើងស៊ីរីមួយផ្នែកធំស្ថិតក្រោមការកាន់កាប់របស់កងកម្លាំងគឿកស៊ីរីបន្ទាប់ពីក្រុមនេះបានយកឈ្នះទៅលើក្រុមជីហារអង្ការឥស្លាមក្រុមគឿកស៊ីរីគឺជាសម្ព័ន្ធមិត្តរបស់អាមេរិកនិងបានដើរតួនាទីយ៉ាងសំខាន់ក្នុងការជួយប្រយុទ្ធបោះសម្អាតក្រុមជីហារអង្ការឥស្លាមនៅស៊ីរីក៏ប៉ុន្តែក្រុមគឿកស៊ីរីត្រូវទូគីចាត់ទុកថាជាក្រុមភារវកម្មព្រោះក្រុមនេះមានទំនាក់ទំនងយ៉ាងស្និទ្ធជាមួយនឹងក្រុមគឿកនៅទូគីទូគីខ្លាចក្រែងក្រុមទាំងពីរនេះព្រោះដៃគ្នាវាយបំបា bại tật đây nơi trần lò phía khang trường Syria nâng phía khang bông Tù Kỳ. Cú cọp xâm qua thả thay ní còn tập xâm qua nằm đất nòm đòi Amerik bàn bỏ cá pi cùng ruộng bằng cát cầm lăng chầm luôn bay mờ nè. Đại phía tràn cứ chỉ phụ một pi con cầm lăng cướp Syria đam bay cá pi rẽ xa thì là phía nơi phía khang trường Syria cứ đầm năng nghi hao để bàn thưa ao luộc bỏ thì nơi bay Tù Kỳ che đầm cá pi ngày bỏ hoa cả lòng tư miền bên chia cá con tập Tù Kỳ bàn từ đó tikron Moscow đại tam cá sman cứ đam bay như ông pi phải nhà con cầm lăng cướp Syria như tại mà đòn. Tại nhà nào cả đói, dùng tam nẹ vì phía con tộc Tù Kỳ mình à chết tại bà protebat cả trung tri thông nơi phía khang trường Syria bàn tế, pro đầm bòn ní có cứ chỉ mưu tham tăng ti rồi bỏ con tộc Russia đài. Đối với này bà khuyên Russia bà phượng khiếu, cứ Tù Kỳ mình à phơi tại bà nụ tế. Chỉ ní thời tiết, Russia có miên tùm nẹ tùm đồng là o chỉ mưu nâng con cầm lăng cược Syria đài. Tệ tình tình ca pro ca pi ca bác xa mò rập hùm pro yốt nơi khung tật đầy Syri ní. Môn trời cổ xuống ca bò rập tế Syri bàn cùng riêng thà. Bà sân chỉ miên dùn hoa tì hiền Tù Kỳ. Hoa mọc thơ ra ca mập hiếp lỡ đài nà ca Syri. Cứ kê nâng banh cầm tịch chào. Đói lại, này dọc bò miên bà răng pro chăm nơi khát hà tây phía kháng thơ bông Syri. Bàn sẵn kết khuyên thà miên kê buôn rốt cỏ nâng rốt yôn đập con tì hiền Tù Kỳ chỉ tràn krương. Bàn bác xâm đáy tự đầm bòn prom đàn chỉ mùi nâng Syri. Dân nghĩa một chạp Aram trong vành bị bạt chôn phía khốn đồ hình già, rồi thà bị ba phun mía nâng băng khạc đe bàn prom tiền khía bẩn chôn chôn chít đồ hình già, proman chia pram pi san pram mượn nhé, đào pa chụp băng cầm bông sạ nâng không chồm rốm không pro tệp băng khạc đe, ao tờ lập tới cắn pro tệp phun mì vành. Tại dạng nào có đào prom xã công chôn chít đồ hình già có đôi chia sạ cả một chôn ông ca sập mình đôi chia chán, ban body hà thà pan ca tổ tu tờ lập tới vành nhí, cứ chỉ cả bọc pra bẩn nóc pro anh nhà thô phun mía, nâng dốc chôn chít đồ hình già tới tộc cháu nâng không chồm rốm chia riêng đào ráp. Năng mình ao bộ kế ai trở lặp từ sọc phùng vĩnh ban đầu tì. Tôi là ca Iraq ban dạy ca bị ngã từ sập đá môn tha kỳ ban cặp tôi hai chi vật đá chịu có. Stray chôn chít Alamang mặn nhẹ đại miền Đam cầm nạt Morocco. Bần tòa bị ban độc khơi than niên nguyên cho bẹ pon nâng cầm ông ca rọt Islam chỉ hạt. Nhẹ nòng bị tôi là ca ban lại đằng than niên trở ban chào pro cán bị bọt quam trốp này xăm phe rẽ. Nâng chui chôm che đào cầm phe bạ chốn đang bay bồng co ẩm pơ Ukraine. Cua chum điệp chun tha ca bị kha cả nhà chăn bị pon đập làm pí. Tôi là ca Iraq có thọ ban cặp tôi hai chi vật đá chịu có. Bora chôn chít Russiaมันเนี่ยมันต่อปีบานเราเคยถาบานโปรดปลดบอลเมื่อชุมนุมอังการรถอิสลามนักน้องชนำปีปอนดับรำปีอัตราอำเภอกิจกรรมขนมประเทศมิซิสมีจำนวนชั้นเลือกชนำนานาแต่งออกนี่บัตรระบายการเพลิงการมวยได้จริงใจการปิดงานติดสัปดาห์มุนได้บ่งแห้งท่าตั้งปีคายแมกระดาลคายวิจิการชนำปีปอนดับรำปีมีนักการในกิจกรรมจำนวนปีเหมือนปรำปอนใบรอยสามสัปดาห์บุญการในดับบานการลานักขนมประเทศมิซิสรอบมันไตรกระทรวงมหาดไทยบ้านดังกาปีไทยสายแทกรอนแต่ขนมลงมวยแคทนุชน้ำปีปอนดับรำปีกันหลังตื้อมีการในกิจกรรมบันกัดลาวหล่อฮอดดาวปีปอนปีรอยดับรำบุญการในตั้งปีอัญญาทอบันจับรามประโมตุเล็กอำเภอกิจกรรมตั้งปีชนะมุปอนรำบุญโดยการเสพรำปีมกเคยแท้มีแต่ในขนมชน้ำปีปอนดับมวยปนนอได้จำนวนมีจราบอมพอดคือปีเหมือนปีปอนบุญโดยรำบุญการในปนใต้กำหนดตราจำนวนอำเภอกิจกรรมชรานี้ไตรบ้านบ่มใบในขนมชน้ำปีปอนดับรำปีกูจุ่มหยิบจุนทามิสจีประเทศไดเมียนจลนาช่วยโดกรึงเย็นอย่างกายสาหัสหายกาตาลีบานบังก้ออำเภอหังแสดาบังก้ออเมริมันดูประมาณมาพายเมืองเนี่ยสลับก็จับตังปีแคทนุชนำปีปอนประมวยโมเป็นลูกคือจีเปดรอทาปีบาระบาไตตะประเทศในตับไดคือโลกฟิลิปคาเดรอนบานบังการปฏิบัติการกำติกรึงเย็นดัทวายซาธนาหมดแต่โยนโดยทาปฏิบัติการลูกจีกาบังก้ออเมริกนาอำเภอกิจกรรมนังกาวิประแฮระโหดดาวสับไงโลกในนี้กำปองสลับปัจจุบันเพียบปีพบโลกประจำสับRFI យើងបន្តមកចាប់អារម្មណ៍ជុំវិញកង្វល់របស់សកដានីពាក់ព័ន្ធនឹងបញ្ហាសេរីស៊ីលឹមអនុប្រធានាធិបតីអាមេរិកលោក Mike Pence បានបំពេញទស្សនកិច្ចមួយជុំតំបន់បូព៌ាបន្ទាប់ពីប្រទេសអេស៊ីបលោក Pence បានទៅទស្សនកិច្ចនៅក្នុងប្រទេសសកដានីកាលពីថ្ងៃទី21 មករានៅក្នុងកិច្ចសន្ទនាជាមួយអនុប្រធានាធិបតីអាមេរិកមហាក្សត្រសកដានី Abdallah បានប្រាប់លោក Pence ពីក្តីបារម្ភរបស់ព្រះអង្គទាក់ទងនឹងទីក្រុងសេរីស៊ីលឹមដែលលោកប្រធានាធិបតីអាមេរិក Donald Trump មិនគួរសម្រេចចិត្តជាឯកតោភាគីទេរដ្ឋមន្ត្រីការពារជាតិរួមទាំងរដ្ឋមន្ត្រីក្រសួងការបរទេសបារាំងបានអំពាវនាវកាលពីថ្ងៃអាទិត្យសប្តាហ៍មុនឲ្យទូគីត្រូវតែបញ្ចប់ប្រតិបត្តិការយោធាដែលខ្លួនកំពុងតែធ្វើទៅលើក្រុមគួតសេរីនៅឯតំបន់ភៀកខាងជើងសេរីថ្នាក់ដឹកនាំបារាំងអះអាងថាប្រតិបត្តិការយោធារបស់ទូគីនឹងបំផ្លាញយុទ្ធនាការបោះសម្អាតក្រុមជីហាតអង្គការរដ្ឋឥស្លាមសូមបញ្ជាក់ថាពីថ្ងៃមកហើយដែលទូគីបានបញ្ជូនទ័ពចូលទៅភៀកខាងជើងសេរីដើម្បីវិប្រហារលើក្រុមគួតសេរីនេះត្រូវបានរដ្ឋាភិបាលទូគីចាត់ទុកថាជាក្រុមភេរវកម្មក៏ប៉ុន្តែសម្រាប់ក្រុមសម្ព័ន្ធមិត្តដឹកនាំដែលសហរដ្ឋអាមេរិកនិងបារាំងក្រុមគួតសេរី Islam, នៅសហរដ្ឋអាមេរិកវិបត្តិថាវិការសហព័ន្ធ ក្រុមដឹកនាំមកពីគណៈបក្សសាធារណរដ្ឋនិងគណៈបក្សប្រជាធិបតេយ្យនៅប្រសិទ្ធភាពបានជួបចរចាគ្នាដើម្បីស្វែងរកកិច្ចព្រមព្រៀងមួយសម្ដែងបិទបញ្ចប់វិបត្តិថវិកាសហព័ន្ធ មូលហេតុនៃភាពជាប់គាំងនេះត្រូវបានគេមើលឃើញថាមកពីគណៈបច្ចាំពីបន្តប្រទាញប្រទងគ្នានៅក្នុងសំណុំរឿងអន្តរប្រវេសន៍ដ៏រសើបក្រុមអ្នកប្រជាធិបតេយ្យចង់ឲ្យក្រុមអ្នកសាធារណរដ្ឋលើកយកទៅជជែកនៅបញ្ហាជនអន្តរប្រវេសន៍ខុសច្បាប់ទាក់ទងនឹងក្រុមយុវជន នៅក្នុងកិច្ចចរចាពេញមួយថ្ងៃអាទិត្យម្សិលមិញក្រុមអ្នកសាធារណរដ្ឋដែលមានសម្លេងភាគច្រើននៅព្រឹទ្ធសភាហាក់បានបន្ទន់ចំហបន្តិចដោយបញ្ញត្តិថាពួកគេនឹងយល់ព្រមលើកយករឿងយុវជនជនអន្តោប្រវេសន៍ខុសច្បាប់ទៅជជែកប្រសិនបើក្រុមអ្នកប្រជាធិបតេយ្យយល់ព្រមបន្តថវិកាសហព័ន្ធចំនួន 3 សប្តាហ៍ចំណែកក្រុមអ្នកប្រជាធិបតេយ្យវិញបន្តទទួលចង់ឲ្យការបន្តកញ្ចប់ថវិកាសហព័ន្ធរយៈពេលខ្លីខាងមុខ យ៉ាងណាក៏ដោយការបោះឆ្នោតដែលត្រូវធ្វើនៅយប់ថ្ងៃអាទិត្យម្សិលមិញឆ្លងចូលដល់ថ្ងៃច័ន្ទនេះត្រូវបានលើកទៅម៉ោង 12 ថ្ងៃត្រង់មកក្នុងទីក្រុង Washington នាថ្ងៃច័ន្ទនេះខណៈនេះក្រុមអ្នកសាធារណរដ្ឋនិងក្រុមអ្នកប្រជាធិបតេយ្យបន្តទម្លាក់កំហុសដាក់គ្នាទៅវិញទៅមក គួររំលឹកជូនថាវិបត្តិដូចគ្នានេះធ្លាប់បានកើតមានកាលពីឆ្នាំ 2013 នៅក្នុងជំនាន់លោកប្រធានាធិបតីបារ៉ាក់ អូបាម៉ា លោកអ្នកនាងកំពុងស្ដាប់បច្ចុប្បន្នភាពពិភពលោកប្រចាំសប្ដាហ៍ ដោយផ្ដាំចេញពីលោកម៉ាម៉ូតអាបាសប្រមុខដឹកនាំដែលដីប៉ាឡេស្ទីនបានអញ្ជើញមកជួបមន្ត្រីថ្នាក់ដឹកនាំសហភាពកាលពីថ្ងៃចន្ទទី 22 មករា រដ្ឋាភិបាលបារាំងកាលពីថ្ងៃអង្គារបានចេញក្រឹតមួយបង្កទ្រព្យសម្បត្តិរបស់ក្រុមហ៊ុនចំនួន លោកអ្នកនាងកំពុងស្ដាប់បច្ចុប្បន្នភាពពិភពលោកប្រចាំសប្ដាហ៍ កាលពីថ្ងៃពុធលោកស៊ូថេបថងស៊ូបានជាអតីតឧបនាយករដ្ឋមន្ត្រីនិងជាមេចលនាបាតកម្មប្រឆាំងរដ្ឋាភិបាលលោកស្រីគីមឡាក់ត្រូវបានតុលាការចោទប្រកាន់ពីបទភេរវកម្មទាក់ទងនឹងការធ្វើបាតកម្មក្នុងទីក្រុងបាងកកកាលពីឆ្នាំ 2014 ដោយការក្រុងតុកកាលពីថ្ងៃទី 26 លោកអ្នកនាងកំពុងស្ដាប់ការសង្ខេបព្រឹត្តិការណ៍អន្តរជាតិប្រចាំសប្ដាហ៍ ក្រុមប្រទេសលោកប្រេងអូពេចនឹងបណ្ដាដៃគូរបស់អង្គការនេះមានរុស្ស៊ីជាដើមដែលរួមកម្លាំងគ្នាសម្រាប់សម្រួលការកម្រិតបរិមាណប្រេងឆៅលោកនៅលើទីផ្សារពិភពលោកនាំគ្នាសង្ឃឹមទៅលើការស្ដារឡើងវិញសមតានៃទីផ្សារមីខ្មៅនេះនៅក្នុងត្រីមេទី 3 និងត្រីមេទី 4 ឆ្នាំ 2018 ក៏បានប៉ាន់ស្មានថាសម្រាប់ពេញមួយឆ្នាំ 2018 តម្លៃមាត់ជុំនៃប្រេងឆៅម៉ា Brent លោកនៅទីផ្សារពិភពលោកគឺម្ដុំ So Polipip Cat Prom Ting, Catman Toy, Pariman Prince High, the cheat bombani, Trauban Punji or Hot the Chong Snam Pipon Dopramai, Pontai Prote Arabi Saudi, the normal cake no anka opec, Capitan at it long tail, Bandung Happy Danta, so Polipip Nisa Prote Barcani, I Punji to the pit, then crawl pit the match nam pipon dopramai. Kuni Yeta, I'm a paybun Akaramasalman, the light Prince High, Mark Brent. Ban Stu Lang, Dawson, $70, Knowway Baril. Some Rapulsi, the Tabika Kitch Nampi Ponda from Bay, the Ruban Tatai Lang, Yung Terum Light Brain, Tai Size of Bake Beef from $1, Knowway Baril, Tam Dai Crossum Heran Batok, Ban Proka Edang, Kumritum Nol, Data Turban, Lurpi Min Krumtuk, Kun and Trump Tay Chol, Tay Knung Munities on Som Roborot. Low and Ninkapons Lapkas and Capitaca and Tachit Projam Saplam. RFI. ការពីថ្ងៃប្រហោះទី នេះគឺជាដំណឹងដ៏ល្អនិងកម្របំផុតស្របពេលដែលកូរ៉េទាំងអស់ទាំងខាងជើងទាំងខាងត្បូងឲ្យប្រឹងប្រែងជំរុញដំណើរការឈានទៅសម្រេចបាននៅការបង្រួបបង្រួមប្រជាជាតិកូរ៉េទាំងពីរនេះគឺជាដំណឹងដ៏ល្អនិងកម្របំផុតស្របពេលដែលកូរ៉េទាំងពីរកំពុងតែសហការគ្នាក្នុងការប្រកួតកីឡាអូឡីំពិកតកកដែលចាប់ផ្ដើមឡើងនៅថ្ងៃទី 9 ព័ត៌មានលឿនរហ័សច្បាស់លាស់និងស៊ីជម្រៅវិទ្យុបារាំង RFE សេចក្តីព្រាងច្បាប់ស្តីពីសិទ្ធិទទួលបានព័ត៌មានត្រូវបានភាគីពាក់ព័ន្ធសម្រាប់បិទបញ្ចប់ការពិភាក្សាបឋមហើយការពិភាក្សាទី នឹងបានចាត់ទុកថាជាច្បាប់ដ៏ល្អមួយដែលគ្រប់ភាគីទន្ទឹងចង់បានប៉ុន្តែតើហេតុអ្វីបានជាសេចក្តីព្រាងច្បាប់នេះស៊ីពេលយូរមកឡើយតើនេះសំស្ដាប់សេចក្តីរាយការណ៍នេះដែលរៀបចំជូនដោយខ្ញុំសំណប់ បាទឥឡូវនេះសេចក្តីព្រាងច្បាប់ស្តីពីសិទ្ធិទទួលបានព័ត៌មានដែលយើងទាំងអស់គ្នាចង់បានហើយដែលយើងទន្ទឹងរង់ចាំជាច្រើនឆ្នាំនឹងបានឈានដល់ការ តែងចងក្រោយបំផុតការសម្រេចចងក្រោយបំផុតពីសំណាក់ក្រុមការងារវិក័យយុតិហើយដូច្នេះយើងអាចនិយាយបានថាសេចក្ដីព្រាងច្បាប់មួយនេះវាដឹកចេញជារូបរាងហើយសម្រាប់ឲ្យយើងទាំងអស់គ្នានឹងធ្វើឲ្យការរំពឹងរង់ចាំរបស់យើងនឹងវាបានមកដល់ដូច្នេះក្នុងនាមខ្ញុំ ជាការស្វាគមន៍របស់លោកប៉ែនបូណាប្រធានក្លឹបអ្នកកាសែតកម្ពុជាទៅនឹងការបញ្ចប់កិច្ចពិភាក្សាលើសេចក្ដីព្រាងច្បាប់ស្ដីពីសិទ្ធិទទួលបានព័ត៌មានថាគឺជាការបាត់ផ្លូវដ៏ធំមួយសម្រាប់ប្រជាពលរដ្ឋកម្ពុជានិងអ្នកកាសែត គឺជាសេចក្ដីព្រាងច្បាប់មួយដែលនឹងបើកឲ្យមានរំហោនៃការទទួលព័ត៌មានកាន់តែទូលព័ត៌មាន ទទួលបានព័ត៌មានពីអាជ្ញាធរសាធារណៈកាន់តែមានភាពទូលំទូលាយបន្ថែមទៀតសម្រាប់យើងដើម្បីយើងយកព័ត៌មានហ្នឹងទៅផ្សព្វផ្សាយដល់ប្រជាពលរដ្ឋជាទូទៅហ្នឹងឲ្យបានកាន់តែទូលំទូលាយ ទូលទូរនៅពេលបច្ចុប្បន្នហ្នឹងខ្ញុំនិយាយបដោតជាសំខាន់គឺព័ត៌មានសាធារណៈដែលព័ត៌មានហ្នឹងគឺស្ថិតនៅក្នុងស្ថាប័នសាធារណៈរបស់រដ្ឋហើយព័ត៌មានទាំងអស់នេះយើងមិនអាចជាងាយបានថាមន្ត្រីទទួលបន្ទុកព័ត៌មានឬមួយក៏មន្ត្រីដែលបម្រើការនៅស្ថាប័នសាធារណៈហ្នឹងគឺគាត់បានផ្ដល់ជូនប្រជាពលរដ្ឋទេនៅក្នុងករណីនេះបើសិនជាប្រជាពលរដ្ឋគាត់ចង់បានព័ត៌មានអ្វីផ្សេងទៀតក្រៅពីអ្វីដែលមានការផ្សព្វផ្សាយនៅតាមស្ថានីយវិទ្យុទូរទស្សន៍អីផ្សេងៗហ្នឹងគឺគាត់អាចដាក់លិខិតស្នើសុំព័ត៌មានទៅ កម្មស្ថាប័នណាមួយដែលពួកគាត់ចង់បានហ្នឹងបាទលោកលើកឧទាហរណ៍បន្តិចបានទេបាទឧទាហរណ៍ថាឥឡវបើសិនជាយើងនិយាយអំពីព័ត៌មានតាក់ទងជាមួយនឹងអំពីទីហោថាបជាពលរដ្ឋគាត់ធ្វើប្លង់ដីចុះ រដ្ឋគាត់មានប្រកាសមានប្រកាសផ្សេងៗថាឥឡវការធ្វើប្លង់ដីនឹងធ្វើឡើងនៅពេលណានៅទីកន្លែងណាក៏ប៉ុន្តែនៅក្នុងករណីឧទាហរណ៍ថារដ្ឋមិនបានប្រកាសថាការធ្វើប្លង់ដីទំហំប៉ុណ្ណារដ្ឋត្រូវយកលុយចំនួនប្រមាណអីប្រមាណហ្នឹងគឺប្រជាពលរដ្ឋគាត់អាចស្នើសុំព័ត៌មានហ្នឹងទៅកាន់ស្ថាប័នអតិហោថាអ្នកដែលធ្វើប្លង់ដីគឺខាងសូរិយោដីស្រុក ឬមួយក៏ខាងមន្ត្រីចូលយកដីខេត្តចឹងជាដើមអញ្ចឹងពួកគាត់អាចអាចសរសេរលិខិតឬក៏គាត់អាចទៅសួរព័ត៌មាននៅការិយាល័យព័ត៌មាននៅតាមស្ថាប័នទាំងអស់ហ្នឹងហ្នឹងគឺជាឧទាហរណ៍មួយឧទាហរណ៍មួយទៀតបើសិនជាប្រជាពលរដ្ឋគាត់អាចស្នើសុំព័ត៌មានហ្នឹងតាមរយៈការសរសេរលិខិតដាក់ទៅអង្គក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុដើម្បីគាត់អាចដឹងព័ត៌មានហ្នឹងហ្នឹងគឺជាឧទាហរណ៍ទ្រង់ទ្រង់មួយចំនួនវាមានរឿងផ្សេង ផ្សេងពីហ្នឹងទៀតឲ្យតែព័ត៌មានទាំងឡាយណាដែលស្ថិតក្រៅពីព័ត៌មានដែលត្រូវបានហាមឃាត់ដោយច្បាប់ហ្នឹងគឺយើងអាចស្នើសុំបានហ្នឹង លោកប៉ែនបណ្ណាប្រធានក្លឹបអ្នកកាសែតកម្ពុជាចំណុចដែលសំខាន់ជាងគេហ្នឹងគឺវាពាក់ព័ន្ធទៅនឹងការសម្ងាត់របស់ជាតិបាទហើយការសម្ងាត់ហ្នឹងហើយដែល ដែលជាបញ្ហាដែលរយៈពេលយូរដែរដែលមានការជជែកគ្នាពីព្រោះយើងចង់បានឲ្យសេចក្តីព្រាងច្បាប់មួយនេះចេញទៅគឺមិនដូចដែលខ្ញុំនិយាយខាងដើមថាចង់ឲ្យវាបានរលំរលាយចង់ឲ្យបានការទទួលព័ត៌មានហ្នឹងវាមានលក្ខណៈបើកចំហដល់អញ្ចឹង ធម្មតាក្នុងច្បាប់មួយវាមានការសម្ងាត់គេមិនអាចឲ្យព័ត៌មានយើងទាំងអស់ទេការសម្ងាត់របស់ជាតិដូចជាតាក់ទងទៅនឹងការសម្ងាត់ផ្នែកយោធាការសម្ងាត់ផ្នែកពាណិជ្ជកម្មការសម្ងាត់ផ្នែកបុគ្គលសុខាភិបាលអីចឹងណាដូច្នេះវាមានច្រើនយ៉ាងអញ្ចឹង ការជជែកគ្នាវាផ្ដោតទៅលើបញ្ហានឹងច្រើនព្រោះអីមានការព្រួយបារម្ភថាការសម្ងាត់ មួយចំនួនហ្នឹងវាអាចជាការរាំងស្ទះនៃការផ្ដាល់ព័ត៌មានអញ្ចឹងណាខ្ញុំមើលទៅចំណុចដែលសំខាន់ហ្នឹងគឺវានៅជុំវិញបញ្ហាហ្នឹងឯងប៉ុន្តែចុងក្រោយនេះយើងឃើញថាដូចជាការសម្រេចចុងក្រោយនេះដូចជាគ្រប់ភាគីទាំងអស់សុទ្ធតែទទួលយកហើយមិនមានឃើញអ្នកណាភាគីណាដែលរិះគន់នៅតែមិនអស់ចិត្តត្រង់ណាទេខ្ញុំគិតថា នៅក្នុងសេចក្តីព្រាងច្បាប់នេះអង្គរបំណងគឺចង់ឲ្យប្រជាពលរដ្ឋឬក៏ក្នុងគោលបំណងមួយចង់គេហៅថាផ្ដល់សិទ្ធិដល់ប្រជាពលរដ្ឋទូទៅដើម្បីធ្វើការស្នើសុំព័ត៌មានឡើងឡើងអញ្ចឹងពលរដ្ឋទូទៅរាប់ទាំងហាងបណ្ណាញផ្សព្វផ្សាយផងក៏ដូចជាជាបុគ្គលឯកជនដែរ ចឹងហើយការនៅក្នុងសេចក្តីព្រាងច្បាប់នេះគឺសំខាន់គឺជាការបើកចំហទៅសារធារជននៅព័ត៌មានទាំងឡាយណាដែលមិនស្ថិតនៅក្នុងអាញាត់បាននៅក្នុងការចាត់ទុកថាជាព័ត៌មានសម្ងាត់ខាងសន្តិសុខជាតិខាងការពិជានិងព័ត៌មានអីផ្សេងទៀតដែលច្បាប់មិនអនុញ្ញាតឲ្យបើកចំហបានប៉ុន្តែជាទូទៅគឺសេចក្តីព្រាងច្បាប់នេះយើងសំសាររួមគឺចង់បង្ហាញអំពីការ ตั้งใจจะบอกรัฐบาลน้องการบางจุ่มห่อเอาเมียนลำลาพิบนั่งบางห้าปีใครอ่ะที่บาร์เก็ตเราบอกสถาบันศาสนาอย่างไรนั่นป่ะกูรำลึกจุนท้าในที่บุพเพเตอร์สกัดพฤติบัติในปีสัตว์ตัวบานปอดมินได้ประดุษประดามกำเนิดการปีบุญชนามมุนหายเติร์บานจำนายเปลออกปีชนามกันละดำใบตะตายอย่างนุกเติร์บานกรมการเงินปัจจัยเกติเมื่อปีเพียกี่เปียปอนปีเพียสาบรรจบตามปัจจัยสิกขาสลามวยในอาคารประเสหานุการปิดให้ตีมภัยบุญบาไทยตีมภัยประเมื่อแคมคราโดยมีการโจรุ่มปีโลกคิวการยรดรัฐมนตรีกระทรวงปอดมินพองปนตายตาหายไว้บานเจียสกัดพฤติบัตินี้ปราบยูดำใบตะตายแบบนี้ลูกอุกมไซเนนองเปียกระส่งปนมินยิ่งเติร์ตายมีมตนาเพียบจมพัวการเรียบจอมการตัดตายจากในเปลี่ยนนี้พวกหายิ่งเรียกทับบ้าบานันชื่อยอยมีการจูรูมตีจ้างมาจากฐานในที่ฮอท่านในขนมขณะกรรมการประเจกตีนี้กรมการเงินเจกตีนี้ยิ่งมีแรงองค์การยูเนสโกยิ่งมีองค์การรัฐองค์การจนผู้รวมจบสิทธิ์นุ่งระบบองค์การสหประชาชาติยังมีสมาคมเนี่ยสาปอร์มีนยังมีองค์การสังคมสิวิลจะรวมไทยนังไทยบ้านในไทยยังเกิดการฉลองการศึกษาสลาเชิญศึกษาสลายังไม่ศึกษาสลาคือมีการดีจอมศึกษาสลาตั้งปีขณะชีดหัวเราขณะกรามชีดต่างๆมูลฐานไปสเปนเยอรมันปีพ่อไปจ่ายรุ่นดำรายการระบบปัจจุบันได้การตะไว้แต่ยืนประกาศจะไม่ทำไปทิ้งที่เอาเมียนกาสับสายอยู่ซาเป็นอะไรจังนั้นนะโลกบ้านมุนนะประเทศครอบเนกษตรกัมพูชีได้จีบเพียกี้มุ้ยเนื้อขนมจำนวนเพียกี้จีจานได้บานโจรูมเนื้อขนมกัดปีพิษานีบาดยังดังนั้นค่ะศึกได้เปลี่ยนฉบับได้ปีศัตรูตัวปอดเมียนนี้ยี่ศึกได้เปลี่ยนฉบับมุ้ยได้ยังไอ้นี่จีบานค่ะเมียนแหลกกันหนักหล่ออ้อประเสริฐเหม็นเต้นแบบปิดเทียบสนองศึกได้เปลี่ยนฉบับเซ็งเซ็งเตี้ยอ๋อในทางทาตีมุ้ยคือชีสิกได้เพียงฉบับได้เมียนกาโจรูมตุลมตุเลี้ยปีสำนักพิธีแกะปอนอ่ะมันเหมือนเมียนแต่พิธีริวัฒน์พิบาลเตะกับปอนแต่เมียนทางที่องค์การยูเนสโกองค์การสังคมสิวิลให้นั่งเมียนแตงปีสมาคมแห่งกษัตริย์ให้น้องนังติดเศร้าก็เมียนกาบาปิกรุขยกบอลตุลมตุเลี้ยปีสำนักพิธีแกะปอนนี่อย่างเจริญจะให้บางทีตระการอยากปีจูยี่ที่จะมาจากไปจมีนโดยขนมบางเจ้าจูนเหมือนจังขนมโดยที่มันเมื่อเคยไปเชี่ยจะน้อยเอาไปจมีนทมดอมมันน่าดูหายบ่าก่อนนาทาเชี่ยจะมาไปจมีนคือโดยขนมบางเหมือนเจ้าห่างดาวมาหายคือฉบับนี้ขนมกระทานเราไปเลยจังเต้าคือเชี่ยร่วมบำราพอไปยาวดอไปเชี่ยปวดบานฉลาดหายเอาไอ้แต่เมียนกาอนุวัตบานเหมาะจับอบานต่างๆที่ขนมกระทานฉบับนี้หนึ่งเมียนกูดาวขนมกาบำราพอไปยาวไปเชี่ยปวดรัฐบาลชราบ้าจงกล่าวอินดี้ยังเคยทาโดยจากเงินเพกีนามุยต่อว้าหรือก่อริกุลจุ่มนกอักวิจุเรียนเจส่งไปแต่องค์การยูเนสโกก็ยังลืมก็ในเจทาจีสได้เพียงฉบับมุยได้กำรอนกนงติภพลุกฟื้นบานโดยกัมพูชีนี่เจเอาไว้ในการบินไหลดอกกอดเฮ้ยผู้ยังขยมดอกอันนี้ก็คืนทาดูชดได้ยืนจงกล่าวนี้ยืนหาดูเจอมือมันคืนทำมีนจุ่มนักอักวิจิมีนเอาไว้กู้ไอ้กัสงกอลเตะน้องได้เปลี่ยนฉบับนั้นจังยืนไอ้ยีบานท้าจีได้เปลี่ยนฉบับมุ้ยได้กึศทาละอ๋อในยืนสังคมทานังวิเจนเต้าก็การอ่านวัดนั้นการบ้านละอ๋อได้ละสกัดปริจบับสเตย์ปีสัตว์ตัวบางปอดเมียนดามล้อยเมียนซ้ำสับปะบุญเมตราหนึ่งปะบุญจมพูปัจจัยในติมพอเตอร์เพียกีเปียพรบานสำรัดลูกเจ้าเมตราสามซับได้บ้านใจหาอำเภอหยวนยงดาวตัวเอาปรบปรดอำเภอชาติเช้ารวมค้านเรียงการบำเพ็ญการเงียบบสถาบันสัตว์เตอร์นะเตรียมบานปะน้อมเตียโตตามเมตราพร่ำรอยพร่ำในกรมพระมต้นในประเทศจีนจากกัมพูชีจีเมตรามวยได้มีการปลุกบารมปีเนี้ยได้ถือสมปอดเมียนปีสถาบันสัตว์เจริญระบบรอดสำหรับเนกสายสกัดพริ้งฉบับนี้คือจิการบัพพลดทมวยสำหรับอาชีพระบบเนกสายนั่งประชิดปรอดได้จองตัวบันปอดเมียนพิสถาบันรถเลือกเล่นแต่ปอดเมียนได้จิกการสำหรับระบบรถโดยเมียนใจนักนองฉบับได้เมียนประมุ่นจุ่มปุกนั่งซ้ำสับประใบเมียตรานี កម្មវិធីនេះសហការឧបត្ថម្ភដោយស៊ីនវិញយូលីងកាហ្វេដោយម៉ាស៊ីនប្រមាត់និងមានតែមួយគត់នៅកម្ពុជា សូមសួររកថ្នាំប៉ាណាដុលបន្ទះពណ៌ខៀវដែលមានការណែនាំជាភាសាខ្មែរដើម្បីសម្គាល់ជាថ្នាំប៉ាណាដុលពិតប្រាកដសម្រាប់រក្សាទុកប្រើប្រាស់ក្នុងគ្រួសារក្នុងករណីមានជំងឺគ្រុនក្តៅ និងការឈឺចាប់ផ្សេងៗ CUS សិក្សាដើម្បីបុគ្គលិកលក្ខណៈសម្បត្តិល្អប្រពៃសិក្សានៅ CUS ISI PAM ផលិតផលស័ង្កសេពណ៌គុណភាពខ្ពស់ផលិតដោយបច្ចេកវិទ្យាជប៉ុននិងអូស្ត្រាលីវត្ថុធាតុដើមស្តង់ដារអន្តរជាតិ ISO 9001:2008 ISI PAM ជាប់ធនជានិរន្តរ៍ ISI PAM ផលិតផលរបស់ក្រុមហ៊ុន ISI Steel លោកអ្នកស្ដាប់ជាទីមេត្រីកម្មវិធីព័ត៌មានរយៈពេល 1 ម៉ោងរបស់វិទ្យុបារាំងអន្តរជាតិ AFE សម្រាប់រសៀលថ្ងៃអាទិត្យនេះបានឈានមកដល់ទីបញ្ចប់ហើយបន្ទាប់ពីនេះគឺជាកម្មវិធីព័ត៌មានជាភាសាបារាំងរយៈពេល 10 នាទីហើយនៅម៉ោង 2:30 នាទីរសៀលគឺជាកម្មវិធី ព័ត៌មានខ្លីជាខេមរៈភាសាខ្ញុំសូមអរគុណចំពោះភក្តីភាពរបស់អស់លោកអ្នកដែលតែងតែគាំទ្រនៅការផ្សាយរបស់យើងហើយខ្ញុំក៏សូមអរគុណដល់សិដ្ឋាតដែលបានជួយសម្របសម្រួលនិងបញ្ជាផ្នែកបច្ចេកទេសនៅពេលនេះនៅពេលនេះខ្ញុំសំណប់នឹងសក្តិនៃវិទ្យុបារាំងអន្តរជាតិAFEសូមអរគុណសូមជម្រាបលា